Đau mà. Oh, my God.
បើសិនជាបងមិនចង់ភាសាបៃលើទៅថាបងចង់ភាសាកន្លែងនេះណាល្អបងមើលជាងកន្លែងទឹកដូចអីចឹងណាណែបាទមហូបទាំងកំងមហូបនេះគេយកមកឲ្យដល់មិញកន្លែងមិញណាបាទកន្លែងមិញគឺអត់ទេប្រាក់គេយកមកឲ្យដែរអត់មានលេងបងទេប្រាក់បងសោក្នុងសោមិញគឺគាត់បងសោប្រាក់ថាឡើងមិនចង់ឲ្យគាត់មកជិះដីមកយកមហូបមកញ៉ាំច្រើនណាស់ប៉ុន្តែគឺគេជួលនៅទីដល់បាទអូមកឯងទៅលើអូនញ៉ាំមួយគ្នាអូខ្ញុំអហូបបាយមកទេហើយញ៉ាំមកចាប់ជាយកបាយទៅញ៉ាំអារម្មណ៍អស់ហ្នឹងទីមើលគេទៅទឹកអារម្មណ៍អត់ទីអីលេងខែនេះមានទឹកលេងល្អជាងខែរដងមែនអត់ខែ9ខែ9ខែ9ខែ10អាចឆានឹងសម្បោអានេះគឺមកឡើងច្រើនអូនខំចូលមានថោតយកកម្មណាអូនោះទៀតខ្ញុំជិតទៅវិញ